សូមតែមើលដានិយមតាមដានស្ដាប់ព្រមានចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាពិតទេចេះតែឆ្ងល់ថាដេវីតបាននៅក្មេងសោះស្រាប់តែមានលទ្ធភាពទិញឡានបាទទំនើបទំនើបរាប់សិបម៉ឺនដុល្លារបាទមានបរិសុទ្ធម្នាក់លួចទំលាយមូលហេតុពើបាទទាំងអស់នេះចែកជូនបងប្អូនប្រិយមិត្តដើម្បីសំដាប់បងប្អូនជាទីគោរពរាប់អានបាទនៅពេលថ្មីថ្មីនេះលោកជីដេវីតលោកបានទិញរថយន្តបាទស្រីទំនើបដែលមានតម្លៃរាប់សែនដុល្លារជាបន្តបន្ទាប់រហូតដល់បង្ហោះបាទផ្ទះវីឡាដ៏ធំស្កឹមស្កៃមួយដែលកំពុងតែមានការសាងសង់នឹងឡើយបាទហើយនៅក្នុងថ្ងៃអនាគតនឹងបាទខ្លាយទៅជារបស់ជីដេវីតបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដោយអ្វីដែលបងប្អូនប្រិយមិត្តស្គាល់នឹងទទួលជ្រាបហើយថាតារាចម្រៀងដ៏ស្រស់ស្អាតនិងចូលចិត្តលេងស្ទាយបើការតុបតែងខ្លួនប្លែកៗនិងម៉ូដសម្លៀកបំពាក់ប្លែកៗដែលជាហេតុធ្វើឲ្យមហាជនមានការបើចាប់អារម្មណ៍ខ្លាំងទន្ទឹមនឹងនេះផងដែរបើមហាជនជាច្រើនមានចម្ងល់យ៉ាងខ្លាំងក្រោយពីបានឃើញដេវីតនិងបុព្រឹកបាននៅក្មេងសោះមានលទ្ធភាពបើហក់លោតហ៊ានទិញរថយន្តស្រីទំនើប Rolls-Royce បើជីព្រមទាំងវីឡាបាទដែលមានតម្លៃរាប់សែនដុល្លារភាសារដ្ឋអាមេរិកសម្រាប់បាទរស់នៅទៀតផងអ្វីដែលសំខាន់យើងគួរឲ្យកោតសរសើរមិនដាច់ពីមាត់ស្របពេលជាមួយនឹងគ្នានោះផងដែរមានគណនី Facebook របស់បរិសម្នាក់ដែលសុំមិនបញ្ចេញឈ្មោះបានទម្លាយសភាពរបស់ជីដេវីតទាំងហឺហានៅពេលសប្តាហ៍ថ្ងៃនេះដោយសារតែការបារៀបរាប់ថាដេវីតនៅពីក្រោយអាជីពសិល្បៈបើគឺមានចំនួនជាច្រើនផ្សេងទៀតនៅក្នុងដៃជាពិសេសបើគឺអចលនៈទ្រព្យតែទោះបីជាយ៉ាងណាយើងមិនទាន់ដឹងច្បាស់បន្ថែមទៀតពីសម័យខ្លួនតែប៉ុណ្ណោះបើយើងមានតែចង់ដឹងថាតើសម័យខ្លួនពិតជាមានចំនួនអចលនៈទ្រព្យដែរឬទេប៉ុន្តែនៅពេលថ្មីថ្មីលោកជីដេវីតក៏ធ្លាប់បានបង្ហាញបាននៅហាងលក់សម្លៀកបំពាក់ក៏ដូចជាបាហាងរបស់ខ្លួនមួយចំនួនដែលបើកនៅក្នុងរាជធានីភ្នំពេញផងដែរបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like